ឃើញទូរស័ព្ទមួយដើមនេះហើយខ្ញុំនឹកដល់អឺនិយាយទៅអនុស្សាវរីយ៍ដែលខ្ញុំបើកលក់ទូរស័ព្ទនៅឈប់វ៉ាពីដំបូងហ្នឹងបងប្អូនទូរស័ព្ទនេះបងប្រុសគាត់ទិញពីខ្ញុំទៅតាំងពីខ្ញុំអត់ទាន់ដាក់ទូនៅកន្លែងហ្នឹងណាតាំងពីផ្ទះហ្នឹងគឺតទេស្អាតអីក៏អត់មានដែរគឺយូរខ្លាំងមែនតើហ្នឹងអីវ៉ាន់នេះតិចបំផុតក៏2ឆ្នាំជាងដែរបងប្អូនយូរខ្លាំងមែនតើហើយហើយបងគាត់យកមកលក់ឲ្យខ្ញុំវិញហេម៉ាស៊ីនមួយគ្រាប់នេះអានេះគឺ iPhone 13 Pro បងប្អូន iPhone 13 Pro storage 128 GB គឺជាប្រភេទអីវ៉ាន់កូដ ZA ដែលយើងដាក់ SIM បាន2ណាអីវ៉ាន់នេះគឺជាប្រភេទអីវ៉ាន់ bypass ដែលបងប្អូនអាចយកទៅដាក់ SIM បាន2ហ្មងអត់ទៅកែ add eSIM ទេ bypass ប្រើ SIM បានបងប្អូន bypass តាំងពីជំនាន់មុនមកអានេះគឺយូរខ្លាំងមែនតើបងប្អូនអឺចំពោះសុខភាពថ្មម៉ាស៊ីនគ្រាប់នេះរៀងទាបបន្តិចបានត្រឹមតែ70%ទេOK អឺអេក្រង់សេនបងប្អូនតែបាទនេះស្ទើរច្រើនណាអេក្រង់វាមានស្នាមកោតច្រើនតួជុំវិញហ្នឹងមានស្នាមដែរហើយចំណែកកាមេរ៉ាវា press lens នៅកន្លែងនេះមកគ្រាប់ទៀតអានេះគឺ press នៅលើ lens zoom ណាតែថតច្បាស់ធម្មតាទេបងប្អូនអត់មានប៉ះពាល់ទៅដល់ដំណើរការទេOK ថតគឺច្បាស់ធម្មតាទេកាមេរ៉ាគ្រប់គុណគឺស្អាតធម្មតាគ្រាន់តែវា press lens នៅខាងលើនេះអញ្ចឹងណាអេវ៉ាន់នេះសរសើរគាត់ប្រើបានយូរបងប្អូន អឺតម្លៃលក់ខ្ញុំដាក់ជូនបងប្អូនតែ100ដុល្លារជាងទេអីវ៉ាន់នេះលក់ឡៃឡុងឡៃឡុងធូធូ100ជាងចង់សម្រាប់បងប្អូនយើងដែលមានតម្រូវការចង់បានគឺអាចតាក់ទងមកបានណាម៉ាស៊ីនមាន scan បងប្អូនភ្លេចបញ្ជាក់មិញ OK អរគុណច្រើន។